អ្នកណាខ្លះដែលមានបញ្ហាគីឡូធ្ងន់ក្បាលពោះធំដើមដៃធំតាកៀកធំហើយនឹងបឿកចាថ្ងៃនេះអ្នកខ្ញុំសូមណែនាំផលិតផលគឺដំណាប់សម្រក់រាង Detox ខ្លាំងអញ្ចឹងអ្នកណាដែលមានបញ្ហាទល់លាមកអ្នកណាមានជំងឺរឹសដូកបាទគឺគាត់ញ៉ាំអានឹងទៅគឺគាត់ស្រួលបាត់ជើងមែនតើវាដំណាប់នេះគឺជួយសម្រក់រាងផងជួយថែរក្សារាងផងនឹងជួយសម្រួលការបន្ទោបង់សម្រក់ជាតិខ្លាញ់ណាចាអញ្ចឹងដំណាប់នេះគឺញ៉ាំបានចាប់ពីក្មេងអាយុ14ឆ្នាំឡើងទៅអ្នកមានបញ្ហាក្រពះធ្ងន់ធ្ងរគាត់ឲ្យញ៉ាំទេស្ត្រីមានផ្ទៃពោះស្ត្រីបបៅដោះកូនក៏គាត់ឲ្យញ៉ាំដែរចាក្រៅពីនឹងគឺអាចញ៉ាំបានតាមធម្មតាឥឡូវនេះខាងរោងចក្រផ្លាស់ប្ដូរកញ្ចក់ថ្មីគឺកញ្ចក់បែបនេះក្នុងមួយប្រអប់មាន20កញ្ចក់តូចដដែលនៅកាលណាសម្ងួតច្រកកាត់ដោយម៉ាស៊ីនកាន់តែស្ងួតជាតិ Fiber វាកាន់តែឡើងខ្លាំងណាហើយពេលដែលហែកចេញមកគឺក្របធំបែបនេះគឺក្របវាធំហើយកញ្ចក់ខាងក្នុងគឺស្ងួតអត់មានទឹកអីអីទេសុំចិត្តណាសុំដែលទិញទៅឪពុកម្ដាយបងប្អូនទាំងអស់ដែលមានក្មេងតូចៗនៅផ្ទះសូមដាក់ឲ្យឆ្ងាយពីដៃក្មេងកុំឲ្យក្មេងយកបានញ៉ាំណាព្រោះដំណាប់នេះគឺសម្រាប់តែមនុស្សធំចាប់ពីអាយុ14ឆ្នាំឡើងទៅទេរបស់សិនគឺមួយប្រអប់$10ពីរប្រអប់$20តែបើចង់បានតម្លៃធូរថ្លៃគឺយកចូលជាតំណាងចែកចាយឡើងទៅណាគឺបានទទួលបានតម្លៃធូរថ្លៃថ្លៃបោះដុំអត់មានភ័យខ្លាចថាលក់ឲ្យភ្ញៀវប៉ះឲ្យខ្លាំងខ្លាយអីអត់ទេគឺលក់ដោយទំនុកចិត្តហើយភ្ញៀវប្រើទៅក៏ដោយទំនុកចិត្តគឺជឿជាក់ទិញហើយទិញទៀតចាគឺល្អខ្លាំងមែនតើជាតិ Fiber វាលើសអាធ្វើរយដៃ2ដងណាហើយមុននឹងទិញគឺត្រូវសួររកកញ្ចក់បែបនេះគឺការសម្ងួតច្រកកាត់ដោយម៉ាស៊ីនអញ្ចឹងអត្ថប្រយោជន៍របស់វាគឺជួយលាងសម្អាតជាតិគីមីពុលចេញពីក្នុងរាងកាយជួយកម្ចាត់កំណកកកក្តាំងក្នុងក្រពះពោះវៀនហើយជាពិសេសខ្លាញ់ដែលតោងជាប់ជាមួយចំណីអាហារដែលយើងញ៉ាំ3ពេលហ្នឹងនឹងត្រូវកម្ចាត់ចោលនៅព្រឹកស្អែកព្រឹកឡើងគឺបត់ជើងរੂអស់ពីពោះតែម្ដងអត់មានឈឺពោះអត់មានធ្វើទុកអ្វីទាំងអស់គឺរាងកាយយើងធម្មតាទាំងអស់ហើយក៏អត់មានអស់កម្លាំងអីដែរនិយាយរួមញ៉ាំគេងធម្មតាអត់មានប្រែប្រួលអីទេណាហើយនិយាយរួមលេខ1ខាងសម្រក់ទម្ងន់តែម្ដងសម្រាប់ផ្លែផ្លាំនេះជាពិសេសអតិជនប្រុសប្រុស100នាក់ទាំង100នាក់អត់ដែរមានអតិជនណាដែលគាត់ប្រើត្រូវទេប្រុសប្រុសគឺស្រកលឿនខ្លាំងជាងស្រីស្រីទៅទៀតក្នុងមកប្រអប់គឺគាត់ឃើញប្រសិទ្ធភាពអ្នកខ្លះចាប់ពី2ទៅ4គីឡូភ្លាមភ្លាមហ្មងប្រុសប្រុសណាហ្នឹងហើយព្រោះអតិជនប្រុសប្រុសរបស់យើង10ទាំង10គឺត្រឡប់មកទិញវិញហើយគឺស្រកខ្លាំងជាងស្រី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 ចាប់ពី1គីឡូទៅ3គីឡូតែបើប្រុសប្រុសចាប់ពី2គីឡូទៅ4គីឡូនេះជាបទពិសោធន៍ដែលយើងធ្លាប់ជួបហើយសម្រាប់ផលិតផលសុទ្ធរបស់យើងដែលនាំចូលដោយផ្ទាល់ពីរោងចក្រគឺតម្លៃមកប្រអប់$10មាន20កញ្ចប់តូចធានាជូនថាជាផលិតផលសុទ្ធអញ្ចឹងអរគុណច្រើនចង់ណែនាំជូនប៉ុណ្ណឹងថាដំណាប់សម្រក់ផ្លែផ្លាំធម្មជាតិដែលសម្ងួតច្រកកាត់ដោយម៉ាស៊ីនទំនើបថ្មីរបស់យើងនេះគឺស្ងួតល្អហើយផ្លែធំធំសាច់ក្រាស់ខំកប់ថ្មិញតែម្ដងណាហើយប្រសិទ្ធភាពគឺទ្វេដងអរគុណច្រើន